្នាសួស្តីកូនសិស្សទាំងអស់គ្នានិងសួស្តីដល់ជនទូទៅភាសាយើងបាទអញ្ចឹងអ្នកទាំងឡាយណាដែលស្វែងរកមេរៀនភាសាខ្មែរមានប្រយោជន៍អ្នកដែលប្រើប្រាស់ភាសាខ្មែរទាំងអស់គ្នាថ្ងៃនេះនៅក្នុងសិភៅភាសាខ្មែរខាងទី3បាទយើងនឹងមករៀនសិក្សាស្វែងយល់ដល់មេរៀនទី38បាទប៉ុន្តែមុននឹងចូលដល់មេរៀនទី38ជាធម្មតាយើងរំលឹកអ្វីដែលយើងបានរៀនមកហើយបាទមេរៀនចាស់អញ្ចឹងបងប្អូនគ្នាតើមុននឹងចូលមេរៀនថ្មីមេរៀនចាស់របស់យើងនឹងយើងនៅចងចាំបានប៉ុណ្ណាមកណាអញ្ចឹងត្រូវការសួររំលឹកឡើងវិញបាទបើយើងអត់សូវចេះអាមេរៀនចាស់ហើយយើងចេះដាក់មេរៀនថ្មីនាំឲ្យការរៀនរបស់យើងមិនសូវច្បាស់លាស់អញ្ចឹងដើម្បីឲ្យច្បាស់លាស់កាន់តែចងចាំបានល្អយើងមករំលឹកទាំងអស់គ្នាបាទចាំឆ្លើយទាំងអស់គ្នាអញ្ចឹងសូមរំលឹកបន្តិចតាក់តងនឹងបាទលំហាត់បាទបញ្ហាហើយសួរពីពាក្យបញ្ហាយើងពន្យល់ពាក្យបញ្ហាមើលបញ្ហាមកន័យថាម៉េចបានន័យថាពាក្យសំដីដែលមានអាកំបាំងបាទតើតាអ្នកមានបញ្ញាមិនអាចដឹងបានអូល្អណាស់បាទឆ្លើយបានល្អណាស់អញ្ចឹងគាត់ថាម៉េចគឺពាក្យអាកំបាំងមិនយើងណាបាទតើតាអ្នកមានបញ្ញាទើបអាចដឹងបានមែនទើបអាចដោះស្រាយបានដូចជាចំណោទឬក៏ប្រស្នាជាដើមណាអញ្ចឹងមាននៅគ្នាបញ្ហាហ្នឹងមកនេះថាវាជាចំណោទឲ្យយើងដោះស្រាយហើយអ្នកណាដែលស្រាយបានអ្នកដោះស្រាយបានគឺអ្នកដែលមានបញ្ញាមានចំណេះដឹងមែនណាគឺបានរៀនសូត្រឬក៏បានគិតបានជួបពីមុនមកហើយអញ្ចឹងគេដឹងហ៎តោះអញ្ចឹងតបិជានាមទី2បប្រស័ព្ទរហ័សទុយនឹងអ្វីរហ័សទុយនឹងទុយនឹងអីទុយនឹងស្ពឹកបាទល្អណាស់រហ័សទុយនឹងស្ពឹកឬក៏យើងដាក់យឺតក៏បានដែរមែនទេនៅស្ពឹករៀងត្រូវជាងរហ័សមិនដឹងធ្វើអីមួយរៀងលឿនមិនបងអង្គពេលទៅស្ពឹកគឺវាបងអង្គពេលនឹងរងចាំអីណាមិនចង់ទៅទេណាមួយធ្វើអាមួយបើកបវាទៅធម្មតាប៉ុន្តែយឺតជាងគេប៉ុន្តែអាមួយនោះវាអត់ចង់ទៅណាវាក៏ជីឈប់ហ្នឹងគេធ្វើការគេធ្វើការឈប់ធ្វើការឈប់ណាហ្នឹងគេថាស្ពឹកទី3ស្រង់វេវចនៈសាប់នឹងពាក្យកាយាកាយាហើយស្អីគេកាយាខ្លួនបាទពាក្យដែលមានន័យដូចគ្នាគឺដូចនឹងកាយយើងដាក់មកជួកាយាក៏បានដែរកាយាកាយរៀងកាយខ្លួនខ្លួនបាទដាក់មកជួអញ្ចឹងក៏បានដែរតោះរំលឹកចុងក្រោយគេតកតងទី4ចូលស្រង់សាទីសាសាបនឹងពាក្យសពអញ្ចឹងថ្ងៃមុនយើងសពមាន2នៅកូនណាបាទយើងថែម3ក៏បានតាមគុណទឹកឃើញមែនទេតោះសពអីខ្លះមកសពនឹងពើយើងវើមានន័យដាក់ពាក្យជាអីមានន័យថាម៉េចគោបបាទជាគុណកិរិយាទាំងអស់គ្នាទៅឃើញអត់បាទមានន័យថាគ្រប់ទាំងអីទាំងអស់រាល់បាទឧទាហរណ៍សពអីសពថ្ងៃបាទសពទីកន់ឡាយមកឧទាហរណ៍ហើយសពមួយទៀតហើយលោកគ្រូបញ្យលថ្ងៃមុនសពអីគុណសនឹងបបន្តមែនទេសបសបន្តមួយសពបានន័យថាអូនបាទគ្រូអ្នករុញចង់និយាយថាគ្រូអ្នកជួយកូនឲ្យប្រឹងថាដាក់ឡើងវិញដាក់ឡើងវិញឲ្យចេះណាបើអញ្ចឹងវាកាប់នឹកចេះហេសពរុញមែនថាទាញរុញរុញគេដៃស្នប់ដៃស្នប់ល្វើយល្វើយរឿយរឿយបាទរឿយរឿយមែនទៅល្វើយទេឲ្យមានអីឲ្យមានខ្យល់ឬទឹកបាទឲ្យមានខ្យល់ឬទឹកហ្នឹងយើងហៅថាស្នប់អឺសពនឹងមានសពមួយទៀតនឹងមានច្រើនណាប៉ុន្តែសពមួយទៀតសនឹងពើគេអានថាសពបាននេះចាំឲ្យជានាមរូបឯគេតែដឹងទេរូបបុគ្គលនេះស្លាប់យើងហៅខ្មោចស្រស់ហ៎សាកសពអូបាទអញ្ចឹងសពមួយទៀតគឺមានតែសនឹងពើទេគេអានថា
តបរូបបុគ្គលនេះស្លាប់បាទប៉ុណ្ណឹងចាស់តកតងនឹងមេរៀនចាស់រំលឹកណាហើយនឹងមានសំណួរទៅទៀតតោះអញ្ចឹងយើងចូលទៅរៀនមេរៀនថ្មីដែលជាមេរៀនអ្វីកូនតែងសេចក្តីក្តីបាទអញ្ចឹងមុនដែលយើងរៀនទៅដល់គម្រោងតែងសេចក្តីមែនទេហើយរៀនចេះតែងសេចក្តីខ្លួនឯងយើងរៀនសេចក្តីដែលគេតែងណាយើងរៀនអានសេចក្តីដែលគេតែងយើងសិក្សារបៀបជារូបភាពផងហើយសិក្សាអំពីសេចក្តីដែលគេតែងផងណាឲ្យអីឲ្យបាទយើងអានឲ្យដឹងមែនទេរៀនឲ្យដឹងអានឲ្យចេះឲ្យចាំចំណាំហ្នឹងមែនទេទៅសេយើងសេតាមរបៀបនឹងយូរយូរទៅយើងមានចំណេះដឹងយើងអាចហាត់សេខ្លួនឯងតោះឥឡូវយើងទៅរៀនសេចក្តីដែលគេតែងតោះតូនណែបានមើលមេរៀននឹងហើយនៅទាំងអស់គ្នានៅនៅនេះតើដើម្បីឲ្យសំស្របឬក៏តាមតកតងនឹងមេរៀនយើងលោកគ្រូគូតែនាំកូនអានឬក៏កូនសាកអានដើម្បីកូនសាកអានទៅហើយលោកគ្រូអាចជួយតាមក្រោយមួយណាណោះសាកអានសាកអានណាបាទមានតែការអញ្ចឹងឯងព្រោះជាពិសេសកូនបានលោកគ្រូបើកូនមើលវីដេអូកូនស្ដាប់លោកគ្រូអានទៅកូនដឹងអានមែនទេកូនរៀនអានឲ្យចេះហើយទីនេះនៅសាលាឬក៏នៅទីនេះលោកគ្រូនឹងចាំប្រាប់កន្លែងនេះខ្លួនអានចេះឲ្យកូនហាត់មែនទេព្រោះត្រូវការហាត់បានចេះទាំងអស់គ្នាជាពិសេសអាននឹងសរសេរតោះសាមើលអូលោកគ្រូបញ្ចូលទីសិនអរគុណតកតងនឹងចំណងជើងហើយនឹងរូបអញ្ចឹងមេរៀនទី38ពណ៌នានាអំពីប្រតិកាលោកគ្រូធ្លាប់បញ្ចូលម្ដងមកហើយជីវិតដងហើយពណ៌នានាបានន័យថាម៉េចគាត់ពណ៌នានាអរគ្នាពណ៌នានាណាពាក្យនេះអានថាពណ៌នានាអ្នកខ្លះគេអានពណ៌រនាតែពឹកក្នុងវិញ្ញាណក្រមគេអានពណ៌នានាបានន័យថាម៉េចបានន័យថារៀបព្រឹកអលិញបាទពណ៌នានាបានន័យថាអ្នកនាងរៀបរាប់រាយរ៉ាប់រឿងរ៉ាវលោកគ្រូដាក់ឲ្យទៅវិញទេអញ្ចឹងពណ៌នានាបានន័យថារៀបរាប់អំពីអីព្រឹត្តិការគាត់ដឹងអត់ពាក្យនឹងមានន័យថាម៉េចព្រឹត្តិការហ្នឹងលោកគ្រូអ្នកនាងបានន័យថាម៉េចព្រឹត្តិការអញ្ចឹងលោកគ្រូប្រាប់ណាហើយជាងនាមផងអ្នកនាងព្រឹត្តិការគឺជាហេតុការដែលកើតឡើងណាដូចតោងនឹងរូបខាងក្រោមហ្នឹងអញ្ចឹងព្រឹត្តិការគឺព្រឹត្តិគឺទុកគឺហេតុការដែលកើតឡើងបាទចាំអីគុណស្អីគេព្រឹត្តិការហេតុដែលកើតឡើងបាទហេតុដែលកើតឡើងរឿងដែលកើតឡើងក៏បានណាគាត់ណាអញ្ចឹងព្រឹត្តិការគឺរឿងដែលកើតឡើងជារឿងអីមួយយើងយកមកនិយាយប្រាប់គ្នាមែនទេសរសេរក្នុង Facebook អូគេបានជួបអីទៅគេអាគីភ័យភ្លើងឆេះតែមានគ្រូទឹកចំនួននៅភូមិខ្ញុំមែនទេអញ្ចឹងយើងជុលហើយយើងទៅសេឲ្យគេអានគេដឹងមែនទេគេប្រហោះរូបហើយគេប្រហោះអសពោះមើលទៅរូបអត់ដឹងរឿងថាមនុស្សគូណាក់មួយអ្នកមួយអ្នកអត់ដឹងឯណាមើលទៅរូបជិះគេដាក់អសដាក់ទូលេខអញ្ចឹងយើងអានយើងចេះរៀបរាប់ទៅយើងដឹងណានៅភូមិនេះភូមិនេះណាបាទបើយើងអត់ដៃរៀនយើងទៅសេមិនកើតហ្នឹងណាឬក៏ទៅសេទៅវាបាត់ក្បាលបាត់កតុយឬក៏សេអសអត់ទៅត្រូវទៀតចាំមកគេឲ្យហាត់រៀនពីក្មេងណាបាទអញ្ចឹងយើងមើលរូបបន្តិចសិនណាណែអញ្ចឹងផ្ទាំងទស្សនវិជ្ជាពីមួយរូបភាពនេះធំណាគេអាចឃើញនឹងច្បាស់ព្រោះតែរូបនឹងអត់មានពណ៌គេស្កេនមកសក់ខ្មៅណាកុំឃើញរូបទីតាំងនឹងម្ដុំណានៅដុំសាលាបាទនោះគេដាក់សរមែនសាលាគេសាលាបឋមទៅទៀតនៅក្បែរអីគេនៅក្បែរវត្តអាក្បែរវត្តកុំឃើញផ្លូវយ៉ាងហ្នឹងផ្លូវហ្នឹងផ្លូវយ៉ាងម៉េចផ្លូវកោងបាទផ្លូវហ្នឹងមានលក្ខណៈកោងហើយផ្លូវកោងផ្លូវកាច់មែនទេបាទអញ្ចឹងហើយបានជាឃើញមានអីនេះមានគ្រោះថ្នាក់គ្រោះថ្នាក់អីគេចរាចរណ៍គ្រោះថ្នាក់មានច្រើនគ្រោះថ្នាក់ចរាចរណ៍គ្រោះទឹកចំនួនគ្រោះអគិភ័យគ្រោះថ្នាក់ផ្ទះបាញ់យើងមិនទេបាទដូចយើងមិញភ្លៀងអញ្ចឹងរៀងខ្យល់ខ្យល់នេះឃើញដើមឈើទេកូនឃើញហើយជាមកប៉ះដើមឈើហ្នឹងមិនដឹងណា
ឡប់ផាំងព្រោះទៅខាងនោះទៅអញ្ចឹងហើយហើយកូនឃើញអ្នកដែលរងរបួសហ៊ូមាន2នាក់ផងហ្នឹងអូដូចគ្នាហ្មងបាទដូចគ្នាហ្មងនេះប្រហែលហាអញ្ចឹងកូនឃើញគាត់មានពាក្យអីដែរមើលនោះជិះម៉ូតូគាត់អាចបានពាក់មួកសុវត្ថិទៅភាពឲ្យបើកលឿនទៅទៀតណាឃើញទេអញ្ចឹងកាលណាយើងអត់គោរពច្បាប់អត់គោរពបើនិយាយថាអត់គោរពជីវិតខ្លួនឯងនឹងអ្នកតៃនឹងជួយខ្លួនយើងផងយើងត្រូវមានភ្លើងស្តុបភ្លើងសញ្ញាសញ្ញាឲ្យបានត្រឹមត្រូវពេលផ្លូវបត់ឬអីហ្នឹងណាដើម្បីគេដឹងជាដំណឹងបាទនេះគឺពាក្យសម្មូលសុវត្ថិភាពត្រូវឃើញទេបាទណាអញ្ចឹងធម្មតាតែគេដឹងច្បាប់គេគោរពច្បាប់មែនទេអញ្ចឹងគេអត់សូវមានគោះណាអីបើគេបត់ទៅណាទៅណាគេដឹងសញ្ញោហើយអ្នកតែអត់បានសញ្ញោហើយបើគេមើលមិនឃើញមែនទេបាទតោះអញ្ចឹងលោកគ្រូបញ្យោប៉ុណ្្នឹងតែដឹងនឹងរូបភាពអញ្ចឹងដើម្បីឲ្យកូនកាន់តែបាទងាយក្នុងការអានណាឲ្យឆាប់យល់ជាពិសេសអានបានល្អហើយនឹងយោន័យរបស់ពាក្យអញ្ចឹងលោកគ្រូនាំកូនហាត់អានពាក្យពិបាកណាហើយនឹងបញ្យោថែមខ្លះខ្លះបើលោកគ្រូអត់បានសរសេរវាដាក់ម្ដងទេលោកគ្រូនាំកូនអានពាក្យនៅលើនឹងតែម្ដងតោះអញ្ចឹងកូនអានគាត់ណាចរាចរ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 បាទតួបីព្រោះគ្រូនាំកូនអានពេលហ្នឹងក៏កងថ្ងៃក្រោយក៏បន្តមកទៀតពេលបន្តមកទៀតក៏អាចរៀងភ្លេចដែរមែនណាអញ្ចឹងធ្វើការហាត់អានច្រើនដងនឹងសរសេរអញ្ចឹងចរាចរគេប្រកបថ្មីកូនគាត់អាចប្រកបបានដែរចរអន្តចៈបាទចរាចរបើនិយាយចរអន្តថាចៈប៉ុន្តែអញ្ចឹងទៅចរអន្តចៈបន្តមកទៀតបន្តអារាចររើចរណតន្តធិតបាទចរាចរចរាចរបាទចរាចរតើគាត់អន្តថាថ្មីមើលគាត់ចរអន្តចៈបាទបាទអន្តថាថ្មីចរាចរបាទចរាចរមកអានទាំងអស់ហ្នឹងមើលគួរថ្នាក់ចរាចរបាទស្អីគេគ្រូថ្នាក់ចរាចរអឺគាត់ស្គាល់ចរាចរបាទនៃថ្មីទេគាត់ចរាចរបាទនៃថាច្បាប់ច្បាប់មែនទេមិនទាន់ត្រូវទេគាត់ចរាចរបាទនៃថាការធ្វើដំណើរទៅមកណាគាត់ណាចរាចរបាទនៃថាការធ្វើដំណើរទៅមកអញ្ចឹងគ្រូថ្នាក់ចរាចរមានន័យថាគ្រូថ្នាក់ធ្វើបាទក្នុងការធ្វើដំណើរទៅនឹងមកបាទវាមានគ្រោះថ្នាក់វាមិនមែនគួយអង្គុយគ្រោះថ្នាក់ឯងមែនទេតែយើងចាប់ដើមឈានចាប់ដើមជីណាហើយយើងប្រយ័ត្នឲ្យយើងប្រយ័ត្នយើងប្រហែលវាមានគ្រោះណាអញ្ចឹងគ្រោះថ្នាក់ចរាចរណ៍គឺគ្រោះថ្នាក់នៅក្នុងការធ្វើដំណើរទៅនឹងមកអញ្ចឹងបើយើងគ្រប់ច្បាប់ធ្វើឲ្យយើងអាចជៀសផុតពីគ្រោះថ្នាក់ចរាចរណ៍មែនទេបានច្រើនព្រោះយើងគ្រប់ហើយយើងមិនងាយជួបមែនទេគ្រប់ប្រណណាយល់ទេបាទលើកលែងតែជីអឺមេឈើទៅតាមផ្លូវណាវាបាក់រាំងមុខអីហ្នឹងវាបាក់ត្រូវមែនទេអាហ្នឹងវាចៃដនបើឲ្យយើងទៅបុកតាមជួយយើងអត់ងាយទេព្រោះយើងប្រយ័ត្នណាទីមួយផ្លូវល្អទី2ផ្លូវកោងមែនទេគុណហ្នឹងហើយតោះប៉ុណ្ណឹងអញ្ចឹងជាអានពាក្យចរាចរបាទមានពាក្យណាពិបាកអានទៀតដែរហេតកើនេះគុណណាបាទអញ្ចឹងហេនឹងតសអុយើងអានថាហេតហេតគុណអានមើលហេអូហេតបានអានថាហេតនេះកានឹងរណតុនតិខិតនឹងអានតាកាមួយម៉ាត់ទេអញ្ចឹងសរុបទៅហេតកាហេតកាហេតកាដងទៀតហេតកាអាមកទាំងអស់គ្នាហាត់អានណាឲ្យទុនតាទៅឲ្យវាស្មវាចាំណាឥឡូវបកមើលហោអហោអេតសអុហេតកោអាកានឹងរណតុនតិខិតហេតកាហេតកាបាទហេតកាបានហេតុការបាទបន្តទៅទៀតពាក្យនេះនៅកូនណាតោះពាក្យនេះមកអើអរគុណតោះចាំចាំឲ្យឡើងអានទាំងអស់គ្នាបាទបាទពាក្យនេះអន្តរកុមអន្តរកុមអន្តរាសាកូនណាអន្តរាកុម
តោះអានសារថ្មីអន្តរាគមបាទអន្តរាគមអញ្ចឹងកូនចេះអានហើយតែកូនចេះប្រកបដើម្បីសរសេរតាមអានត្រូវបាទនិយាយថាជួយអត់ជួយអន្តរាគមផងបាទជួយអន្តរាគមអានោះមានចាំមើលគូបញ្ញោន័យវាណាហើយប្រកបសិនប្រកបថាម៉េចអន្តរាណោអនជើងតឬក៏អនឹងណោជើងតអន្តក៏បានដែរមើលប្រកបថាម៉េចអណោអនជើងតចាំមកណាដឹកតបាទរអារ៉ាប៉ុន្តែដល់ពេលយើងអានជាប់គ្នាលឺតារាតារាតដូចវាជាប់តតនឹងរជាប់គ្នាមែនដូចត្រទៅយើងអានមួយមួយអន្តនៅតែតារាគុំនៅតែវាចង់ឆក់ចូលគ្នាណាអតនឹងរនឹងឆក់ទៅជាតរៈត្រអាតារាកោនឹងមើអានថាគុំយើងនិយាយខ្លីកោមើគុំហើយអានថាយើងជឿឲ្យវែងមែនណាកោមើគុំហើយចង់ក្រោយគេណោស្ទាន់ដាក់ធៀតតោះប្រកបសាថ្មីអូណៅអានជើងតបាទរោអាបាទកើនឹងមើគុំណៅតន្តគិតអានថាអន្តរាគុំអានសរុបអានថាអន្តរាគុំនេះធ្វើអន្តរាគុំធ្វើអន្តរាគុំនឹងបានន័យថាបានថាមានទៅបានន័យថាគឺចុះមកជួយទៅហើយចុះសម្របសម្រួលណាជួយសម្របសម្រួលជួយចាត់ចែងជួយរៀបចាំជួយដោះស្រាយនេះដោះស្រាយមានយើងអីក៏ឡើងពលីមកធូអន្តរាគមហើយយកពីណាទៅពេទ្យយកពីណាទៅវត្តយកពីណាទៅពលីពលីហ្នឹងគេធូអន្តរាគមមកស្លាប់ហើយយកទៅវត្តហើយផ្ញើវត្តចឹងគេធ្វើបុណ្យមែនទេបើថានៅរស់ទៅពេទ្យហើយណាទៅខុសយកទៅប៉ោសបាទនឹងយកសួននំពីលមិចបាទអាចឆ្លើយយកដាក់គុំគេដាក់គុំសិនគេដាក់គុំបើអត់ដឹងរឿងចឹងធ្វើអន្តរាគមបាទសហតអាននេះពីនេះអត់ធ្វើម៉េចប្រងប្រយ័ត្នបាទប្រងប្រយ័ត្នកូនប្រកបពាក្យប្រងប្រយ័ត្ននេះមើលកូនចេះប្រកបទេបាទកូនប្រកបត្រូវហើយប៉ុន្តែយើងប្រកបឲ្យត្រូវជាងនឹងទៀតបាទចាប្របាទប្រនេះគឺជាជួយមានសំជើងផ្ញើជើងណាកូនណាអញ្ចឹងយើងអានថាប្រប្រអុកប្រងាវប្រងបាទចឹងណាប្រអានេះវាមានសអប៉ុន្តែអត់ឃើញទេសអមានតែសំលេងសអសាអាសាអេស្រាអីចឹងសអវាអត់មានសញ្ញាគេទេធ្វើឲ្យយើងពិបាកចំណាំពិបាកសម្គាល់ពីធ្វើណាសអអត់មានផងវាមានតែសំលេងចឹងប្រអប្រឬក៏កុំឲ្យបាក់ពេកបោះចឹងរប្រហ្មងក៏បានដែរយោអយៈនឹងតចឹងនៅយ័តទៅគូឆ្លប់ប្រាប់ហ៎សង្យោគស្មើនឹងសអបាទឬក៏សអចឹងសអនឹងដូចដូចសអតតែចង់និយាយថាមានសអហើយនឹងមិនតចឹងវាត្រូវយោអយៈចេះយត់ទៅប៉ុន្តែដោយសារប្រពួកអចឹងយោនឹងវាទៅតាមពួកអដែរហ្នឹងវាអត់ឈ្នះគេគេទាញទៅអដែរចឹងទៅវាទៅជាសអវិញចឹងយៈនឹងតយ័តចឹងនៅទុកចោលទេអត់បញ្ចេញសំលេងទេណាចឹងអានថាប្រយ័តចឹងសង្យោគនឹងយើងហៅថាសអហ្មងក៏បាននេះកូនណាប្រយ័តបាទចឹងប្រយ័តចឹងអានថាប្រងប្រយ័តនេះចេះហើយមិញចរាចរដាក់ច្បាប់មកច្បាប់ចរាចរតើឥឡូវអានសាអានខ្លួនឯងគូថាចរាចរអានពីលើមកកូនមេរៀនទី38ព័ត៌មានអំពីព័ត៌មានព័ត៌មានអំពីព្រឹត្តិការតើសេចក្តីចូលអានអត្ថបទខាងក្រោមតើអត្ថបទនោះព័ត៌មានអំពីអ្វីបាទថ្នាក់ចាចកាលពីថ្ងៃអាទិត្យមុនមានគ្រោះថ្នាក់ចាច
ចកើតឡើងត្រង់ចំណុចផ្លូវកោងក្បែរក្បែរក្បែរតែឡើយមួយមុនពេលកើតហេតុគេឃើញមានភ្លៀងធ្លាក់ទាំងអស់នេះទាំងអាចជួយបងប្អូនផងហើយមានបរិយម្នាក់បើកបោម៉ូតូ2លេខទៅកើតក្នុងល្បឿនលឿនលុះទៅដល់ចំណុចផ្លូវកោងហើយក៏រអិលផ្លូវហើយរអិលផងផងម៉ូតូក៏បានជុលចង្កូតធ្លាក់ពីលើចង់ចេញចេញចាំផ្លូវចេញចាំផ្លូវអួយទៅបុកនឹងដើមឈើអ្នកអួរនៅក្បែរនោះនោះរួមរួមទាំងអ្នកដំណើរបានស្ទុះទៅមើលហេតុការនោះក្រោយនេះក្រោយពេលកើតហេតុគេឃើញម៉ូតូឃើញម៉ូតូទៅខូចទាំងស្រុងទាំងស្រុងទាំងស្រុងពីឯអ្នកបើកបោវិញមានឈាមពេញខ្លួនដោយរងរបួសធ្ងន់ដេកសន្លប់ស្ដុបដឹងមួយសន្ទុះក្រោយមកគេឃើញមានកម្លាំងសំសំកាត់សាក់កូនសាក់សាក់សាក់អីគេសាក់សោអន្តសាក់មើលនឹងតម៉ាត់ជាងធោអន្តថាសមត្ថកិច្ចសមត្ថកិច្ចមកជួយធ្វើអានអានអានហ្នឹងអានអីគេអនអានជាងតអន្តរអន្តមិនអន្តអន្តរាអន្តរាក៏នឹងមើលអន្តរាគមអន្តរាគមអន្តរាថ្មីណាអន្តរាគមអន្តរាគមយកអ្នកបួសទៅកាន់មន្ទីរពេទ្យដូច្នេះយើងគ្រប់គ្នាត្រូវប្រុងប្រយ័ត្នជាតិនៃណាក់គោគោរពច្បាប់ចារចរចរចារចរឲ្យបានជាប់ខ្ជួននៅពេលធ្វើដំណើរបាទអរគុណច្រើនបាទអញ្ចឹងសង្ឃឹមថាទាំងអស់គ្នាហើយនឹងកូនទីនេះវឌ្ឍនាបានបាទហាត់អានជាមួយគ្នាអញ្ចឹងលោកគ្រូសូមអានឡើងវិញឲ្យកូនក៏អាចហាត់អានជាមួយលោកគ្រូដែរចាំមើលអានតាន់លោកគ្រូដែរបាទអញ្ចឹងស្ដាប់លោកគ្រូអានណាពាក្យកន្លែងណាគ្រូមិនសូវច្បាស់គ្រោះថ្នាក់ចរាចរណ៍កាលពីថ្ងៃអាទិត្យមុនមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងត្រង់ចំណុចផ្លូវកោងក្បែរសាលារៀនមួយមុនពេលកើតហេតុនេះធ្វើដកគ្នាបន្តិចគេឃើញមានភ្លៀងធ្លាក់យ៉ាងខ្លាំងហើយមានបុរសម្នាក់បើកបោម៉ូតូពីលិចទៅកើតក្នុងល្បឿនលឿនលូទៅដល់ចំណុចផ្លូវកោងហើយរអិលផងម៉ូតូក៏បានជ្រោចង្កូតធ្លាក់ពីលើចិញ្ចើមផ្លូវរួចទៅបុកនឹងដើមឈើអ្នករស់នៅក្បែរនោះរួមទាំងអ្នកដំណើរបានស្ទុះទៅមើលហេតុការណ៍នេះក្រោយពេលកើតហេតុគេឃើញម៉ូតូបាទម៉ូតូទៅខូចខាតទាំងស្រុងមែនទេវាបាក់កង់ខាងមុខអីចឹងណាវាខ្ទេចក៏ប្រងបែកពូលមែនណាអាហ្នឹងខូចខាតទាំងស្រុងខូចខាតខ្លាំងណាបើខូចខាតទាំងស្រុងមនុស្សមិនទទួលធ្ងន់ហើយមកវាលឿនពេកហ្មងរីឯអ្នកបើកបោវិញមានឈាមពេញខ្លួនដោយរងរបួសធ្ងន់ដេកសន្លប់ស្ដុកស្ដឹង
មួយសន្ទុះក្រោយមកគេឃើញមានកម្លាំងសមត្ថកិច្ចមកជួយធ្វើអន្តរាគមយកអ្នករបួសទៅកាន់មន្ទីរពេទ្យបាទមន្ទីរពេទ្យដូច្នេះយើងគ្រប់គ្នាត្រូវប្រុងប្រយ័ត្នជានិច្ចនិងគោរពច្បាប់ចរាចរណ៍ឲ្យបានខ្ជាប់ខ្ជួននៅពេលធ្វើដំណាណាអញ្ចឹងគោរពច្បាប់ចរាចរណ៍ឲ្យបានខ្ជាប់ខ្ជួននៅពេលធ្វើដំណាស្អីខ្លះទៅដែលជាច្បាប់ចរាចរណ៍យើងត្រូវគោរពហ៎គុណពាក់មួកបាទបើយើងនិយាយពីម៉ូតូច្បាប់ចរាចរណ៍យើងត្រូវគោរពគឺម៉ូតូត្រូវមានកញ្ចក់បាទឆ្វេងស្ដាំដើម្បីមើលក្រោយណាមុននឹងបត់មិនអញ្ចឹងហីបាទមុននឹងឆ្លងផ្លូវឬក៏មានគេវ៉ាគេចង់ជ្រុលមកយើងយើងមើលតាន់យើងងាកមកណាបាទអញ្ចឹងហើយម៉ូតូត្រូវមានកញ្ចក់ហើយអំពូលត្រូវតែភ្លឺណាបាទมันអាចខូចស្ទប់ដៃស្ទប់ហើយអត់ដូរអំពូលដូចអីទេមួយទៀតយើងអ្នកជិះម៉ូតូត្រូវអីគេពាក់មួកសុវត្ថិភាពហើយកុំភ្លេចរឿងច្បាប់បើកបរហ្នឹងណាបាទឲ្យដឹងច្បាស់បើយើងចេះប្រយ័ត្នហើយចំពោះឡានយើងគ្រប់ច្បាប់ដូចមានខ្លះឡានត្រូវបងពុនឲ្យបានត្រឹមត្រូវខ្ញុំមកយឹតជីឡានយើងធ្វើពាក់អីដែរពាក់ខ្សែក្រវ៉ាត់បាទទាំងអស់គ្នាពាក់ខ្សែក្រវ៉ាត់ឡានមិនអញ្ចឹងហ៎បាទការពារយើងប៉ះទង្គិចអីពីបានខ្សែក្រវ៉ាត់ជួយទប់យើងមែនទេកុំឲ្យគ្រៀតបុកផ្លៅអីចឹងទៅបាទអរគុណអានទាំងអស់គ្នាចាអរគុណគុណឡើងអានទាំងអស់គ្នាឬក៏ចង្អុលចង្អុលកើតទៅពីងាយកើតចាចឹងអានទៅពីកន្លែងអញ្ចឹងធប់ធប់ទាំងអស់គ្នាហាត់អានជាមួយកូនសិស្សនៅទីនេះផងព្រោះហាត់អានបានធ្វើឲ្យយើងនឹងទទួលដឹងមែនទេដឹងឮចេះដឹងដល់ពេលយើងទៅសេយើងនឹងអាចតើឃើញបានល្អតោះចាប់ដើមអានគួរថ្នាក់ចាក់អាចោចាំគ្នាផងពីថ្ងៃអាទៅមុនមានគួរថ្នាក់ចាក់អាចោកើតឡើងចង់ចំណុចលើកោងក្បាលសាឡាយមួយមុនពេលកើតហេតុគេឃើញមានភ្លៀងធ្លាក់យ៉ាងខ្លាំងហើយមានបុរសម្នាក់បើកបោម៉ូតូពីរលេចទៅកើតក្នុងល្បឿនលឿនលុះទៅដល់ចំណុចផ្លូវកៅហើយអើផងម៉ូតូក៏ជឹងចាក់បានជិលចំកូតធ្លាក់ពីលើចិញ្ចើមផ្លូវរួចទៅបោកនឹងដើមឈើអ្នកយល់នៅក្បែរនោះគួមទាំងអ្នកដំណើរបានស្ទូទៅមើលហេតុការណ៍នោះហេតុការណ៍នេះនេះក្រោយពេលកើតហេតុគេឃើញម៉ូតូទៅខូចទាំងខូចខាតទាំងស្រុងអាអ៊ីរីអែអ្នកបើកបោវិញមានឈាមពេញខ្លួនដោយរបួសធ្ងន់លេខ30ដុកដឹង13ទុះកាលមកមានគេឃើញមានសមត្ថកិច្ចមកជួយធ្វើអន្តរាគមយកអ្នករបួសទៅកាន់មន្ទីរពេទ្យដូច្នេះយើងគ្រប់គ្នាត្រូវប្រុងប្រយ័ត្នលានិចជានិចនិងគោរពច្បាប់ចរចរណ៍ឲ្យបានចកជួនបាទនៅពេលធ្វើដំណើរបាទអរគុណច្រើនអញ្ចឹងលោកគ្រូនឹងនាំកូនស្វែងចូលណាកូនណាសួរសំណួរឲ្យកូនឆ្លើយណាតើកូនយល់បានប៉ុនប៉ុណ្ណាតាអញ្ចឹងកូនសាអានសំណួរមកកូនសំណួរមួយតើបតិការនេះកើតឡើងនៅពេលណាកន្លែងណាអញ្ចឹងលោកគ្រូអឺនិយាយមិញ
លោកគ្រូសួរហៅគំចាស់ពីរមកនៅពីរទេតើតើគ្រូថ្នាក់ចាស់អាចារ្យនៅបងកាបងកឡើងដល់33ដៃកោយពេលកើតហេតុហេតុមានអ្វីកើតឡើងកើតឡើង4តើដើម្បីដើម្បីជាវៀងគូថ្នាក់ចាអចតើបងទៅធ្វើដូចម្ដេចបាទទៅជួយបានណាអញ្ចឹងក្រោយពេលកើតហេតុតើមានអ្វីកើតឡើងដើម្បីជាវៀងដើម្បីជៀសវាងគ្រោះថ្នាក់ចរាចរណ៍តើបងអូនត្រូវធ្វើដូចដូចម្ដេចបាទអញ្ចឹងយើងហាត់ឲ្យដឹងគាត់ណាឥឡូវគាត់សាកឆ្លើយមើលព្រឹត្តិការណ៍ដែលកើតឡើងហ្នឹងឬរឿងដែលកើតឡើងនៅពេលណាហើយកន្លែងណាហ្នឹងគឺសំខាន់ណាទី1កើតឡើងនៅកន្លែងណាទី2ពេលណាពេលភ្លៀងបាទពេលមេឃភ្លៀងមែនទេគាត់ពេលមេឃភ្លៀងរអិលណាចំណុចផ្លូវចំណុចគ្នាកន្លែងណាកន្លែងណាកន្លែងមុខសាលារៀនមុខសាលារៀនឯងសភៅគេដាក់អញ្ចឹងហ៎បាទយើងឃើញរូបភាពត្រូវហើយហ្នឹងគឺមិនថែមខ្លួនយើងហ្នឹងសុភ័យគេថាម៉េចត្រង់ត្រង់ផ្លូវចំណុចខាងចំណុចផ្លូវត្រូវកោងក្បែរសាលារៀន1នេះហ្នឹងខាងចុងគេគាត់ណាគាត់ថាត្រូវហើយប៉ុន្តែខាងចុងគេអញ្ចឹងត្រង់ចំណុចផ្លូវកោងក្បែរសាលារៀន1បាទកន្លែងត្រង់កន្លែងចំណុចផ្លូវកោងក្បែរសាលារៀន1តាអ្នកនេះសាក់ឆ្លើយទី2គ្រោះថ្នាក់ចរាចរណ៍នេះបង្កឡើងដោយសារអ្វីពីណាទៅប៉ះពីណាដោយសារល្បឿនលឿននឹងរអិលបាទដោយសារជិះលឿនត្រង់ជិះលឿននៅពេលមិនត្រង់ឯនៅពេលអីនៅពេលភ្លៀងភ្លៀងទៅវារអលជាពិសេសផ្លូវអីហ៎ផ្លូវកោងផ្លូវកោងអញ្ចឹង3ចំណុចគាត់ណាទី1ជិះលឿនពេកដោយសារជិះលឿនពេកនៅពេលដែលមានមេឃភ្លៀងហើយពេលនោះពេលមេឃភ្លៀងគឺផ្លូវយ៉ាងម៉េចផ្លូវមានទឹកគឺរអលបាទអញ្ចឹងយើងទៅមើលចម្លើយសភៅរបស់យើងគេថាម៉េចបាទនេះនេះជិះល្បឿនល្បឿនលឿនបាទណាជិះល្បឿនលឿនហើយទៅដល់ផ្លូវកោងរអិលផងណាអញ្ចឹងបើនិយាយថារអិលកន្លែងផ្លូវកោងក៏ផ្លូវធម្មតាផ្លូវកោងរអិលមកពីយើងបាត់បាទមើលនេះបើទៅកោងវាមានទៅត្រង់ណាវាមិនវាចេះយើងកាច់វាឆ្លាតហ្នឹងរអិលណាជិះកោងក៏អញ្ចឹងដែរដែលគេហៅជិះរអិលហ្នឹងអានោះគឺវារអិលអញ្ចឹងបាទអញ្ចឹងរអិលណាគឺជិះលឿនបើយឺតអត់ស្អីជិះរអិលទេជិះយឺតយើងបាត់បាត់ទៅល្បឿនប៉ុណ្្នឹងវាអត់រុញឲ្យល្អលទេណាល្បឿនលឿនវារុញឲ្យល្អណាអញ្ចឹងល្បឿនលឿនហើយផ្លូវកោងរអិលផងម៉ូតូជ្រុលមែនទេចាប់អត់តាន់មែនទេកែអត់តាន់វាហួសទៅទៅដើមឈើនិយាយឃើញទៅវិញបាទទៅពុកដើមឈើអញ្ចឹងណាបាទតោះចំនួនទី3ក្រោយពេលកើតហេតុមានអ្វីកើតឡើងបាទក្រោយពេលកើតហេតុមានអ្នកកាលោមានអ្នកមានពីណាគេមកមើលកន្លែងហ្នឹងគេជួយអីដែរមានអ្នកអឺអ្នកនៅចិត្តនោះហ៎បាទអ្នកនៅចិត្តនោះនឹងពីណាគេនឹងអ្នកដំដំអីអ្នកដំណើដំណើទៅមកហ៎បាទទៅទៅមិនគេជួយអ្ហ៎ជួយបាទហើយពីណាគេនៅនោះទៅពេទ្យអឺហ៎បាទនេះអញ្ចឹងយើងមើលណាកាលណាយើងរៀននិយាយរៀនឆ្លោយបើយើងអត់ចាំទី1យើងមើលរូបឡើងវិញទី2យើងមើលអត្ថបទឡើងវិញក្រោយខែក្រោយពេលកាត់ហេតុឃើញម៉ូតូអូអូក្រោយនេះអ្នករស់នៅក្បែរនោះនឹងអ្នកអំណាចស្ទុះទៅមើលជួយលើកជួយអីមកអញ្ចឹងហ៎ហើយនឹងសមត្ថកិច្ចណាមួយស្ទុះក្រោយមកបានភ្លីមកដល់ណានឹងឡានពេទ្យណាព្រោះអ្នកដំណើរគេទេហៅឡានពេទ្យឬក៏មកជួយអ្នកក្បែរនោះ
តកិច្ចពេទ្យឬក៏មកជួយអ្នកស្វាយនំអន្តរាគមណាកម្លាំងសមត្ថកិច្ចមកជួយធ្វើអន្តរាគមយកអ្នករបួសទៅកាន់មន្ទីរពេទ្យតោះយើងសាក់ឆ្លើយឡើងវិញក្រោយពេលកើតហេតុបាទអ្នកដំណើរនិងអ្នកនៅជួយនោះបានទុះទៅមើលបាទមួយសន្ទុះក្រោយមកទៅសមត្ថកិច្ចបាទមកជួយធ្វើអន្តរាគមនិងហៅឡានពេទ្យទៅដឹកមែនទេមកដឹកក៏បានទៅដឹកក៏បានណាអត់ទី4ដើម្បីជៀសវាងគ្រោះថ្នាក់ចរាចរណ៍តើបងអូនត្រូវធ្វើដូចម្តេចណាមួយសំខាន់មិនកូនពាក់មួកបាទគឺពាក់មួកមកន័យថាគោរពច្បាប់ចរាចរណ៍អញ្ចឹងដើម្បីជៀសវាងគ្រោះថ្នាក់ចរាចរណ៍ខ្ញុំត្រូវតែគោរពច្បាប់ចរាចរណ៍ត្រូវតែស្វែងយល់ពីច្បាប់ចរាចរណ៍និងគោរពច្បាប់ចរាចរណ៍ដូចជាអង្គណាបាទគោរពថាមិនអញ្ចឹងបាទទៀតតើអាមានភ្លើងបាទភ្លើងសញ្ញោត្រឹមត្រូវបាទភ្លើងសញ្ញោភ្លើងបងភ្លឺត្រឹមត្រូវបាទហ្នឹងយើងឧទាហរណ៍ប៉ុណ្្នឹងក៏បានដែរយល់ទេណាអាហ្នឹងគឺច្បាប់ចរាចរណ៍ម៉ូតូជិះអត់កញ្ឆក់អត់មួកផាកមិនចឹងព្រោះវាខុសច្បាប់ចរាចរណ៍ជិះតាមពាក40វ៉ាត់ប៉លីស5ហ្នឹងក៏ណាបើកលឿនលឿនពេកក៏ប៉លីស5ហេតុអីព្រោះគេផាកកន្លែងដែលផ្លូវមនុស្សច្រើនចឹងគេឲ្យបោះថយទៅបឿនផ្លូវចូលភូមិហ៎ទៅជួបភូមិមនុស្សបើផ្លូវវាគេអត់ធ្វើផាយអីអញ្ចឹងវាអត់ដឹងល្បឿនហ្មងឯងតាអញ្ចឹងយើងបញ្ចូលប៉ុណ្ណឹងចឹងហ្នឹងអញ្ចឹងលោកគ្រូសួរសុខជាឡើងវិញបាទនេះដើម្បីជៀសវាងគ្រោះថ្នាក់ចរាចរណ៍តើបងអូនត្រូវធ្វើដូចម្តេចយើងអានមិញគុនចាំបានណាគ្រោះថ្នាក់ចរាចរណ៍ដើម្បីជៀសវាងមិនថាកុំឲ្យជុំឲ្យជួបនឹងកុំឲ្យជួបតែយើងត្រូវធ្វើម៉េចយើងប្រយ័ត្នមិនខ្លះយើងជិះម៉ូតូនេះដូច្នេះយើងគ្រប់គ្នាកូនឆ្លើយត្រូវហើយគឺយើងជិះក្នុងល្បឿនមួយយើងមិនថាឲ្យយឺតពេកទេការបានដល់ទីជិះក្នុងល្បឿនមួយសមរម្យហ្នឹងណាកន្លែងណាឆ្លាស់យើងលឿនតិចទៅណាតែត្រូវប្រយ័ត្ននៅកន្លែងផ្លូវអីគេទៅកោងផ្លូវរអិលឆ្លាក់មែនទេកូនថយដើម្បីបាត់តាន់អញ្ចឹងជ្រុលដូចនៅក្នុងរឿងហ្នឹងណាក្នុងអត្តបទហ្នឹងអញ្ចឹងអញ្ចឹងទៅតាមអត្តបទរបស់យើងដើម្បីជិះវាងគ្រោះថ្នាក់ចរាចរណ៍យើងត្រូវអីនេះបាទប្រងប្រយ័ត្នជាណ៎អញ្ចឹងក្នុងនោះប្រាប់ចម្លើយរួចហើយគាត់អានច្រើនដងទៅអង្គឃើញចម្លើយក្នុងហ្នឹងហើយយ៉ាងម៉េចទៀតនឹងកោបាទចរាចរឲ្យបានជាប់ជួននៅពេលធ្វើដំអញ្ចឹងយើងបន្តទៅគម្រោងអញ្ចឹងគម្រោងនេះវាតែមកវាយមិនគុណណាឆ្នាអីតែមកវាយហើយមកយើងអានគម្រោងនៅតោះឥឡូវអានគម្រោងណាតោះសុខជាឡើងអានគម្រោងហើយកូននៅកន្លែងហើយកូននៅក្នុងមើលហាត់អានផងបាទយើងអានឲ្យច្រើនឲ្យដឹងអានរួចហើយលោកគ្រូសង្ខេបគម្រោងឡើងវិញបាទសង្ខេបឡើងវិញណាហើយនឹងនាំកូនទៅសេមកគម្រោងពណ៌ពណ៌នានាអំពីអ្វីមួយមួយសេក្តីផ្ដៅពេលវេលាទីកន្លែងព្រឹត្តិការណ៍2តួសេក្តីមុនពេលកាត់ហេតុសមត្ថភាពមនុស្សពេលមុនស័កគុណស័កស័កស័កអីសមត្ថភាពកកតើកូនប៉ុន្តែកាលហ្នឹងគឺកនឹងមើលអានថាកម្មសកម្មភាពមនុស្សមុនពេលកាត់ហេតុខាងទៀតជួយអានខាងនេះនឹងហើយមុនពេលកាត់ហេតុអឺសកម្មភាពមនុស្សមុនពេលកាត់ហេតុពេលកាត់ហេតុពេលកាត់ហេតុព្រឹត្តិការណ៍ចាប់ដើមកើតឡើងហេតុអ្វីបានជាមានព្រឹត្តិការណ៍នោះព្រឹត្តិការកំពុងកើតឡើងតើព្រឹត្តិការនោះព្រឹត្តិការទៅដូចប្រព្រឹត្តគាត់ណាប្រព្រឹត្តត
ទៅដូចម្ដេចប្រព្រឹត្តទៅដូចម្ដេចក្រោយពេលកាត់ហេតុការខូចខាតសកម្មភាពម្នាក់ទៅមើលហេតុការហេតុការបាទសកម្មភាពកំឡុងមានសមត្ថកិច្ចសមត្ថកិច្ចបាទក្រោយពេលអាខ្វែងមាន3 3សេចក្តីបញ្ចប់សំណត់អារម្មណ៍ចំសំណប់ចតើកូនចអំចំចំប្រកបអគុណកាយនឹងអញ្ញឡើងគុណទៅប្រកបឡើងវិញប្រកបមកចំចអំចំអាណាណាបងណាប់បតក1ណាប់បាទយើងគុំថាតាមគេព្រោះយើងអត់ចេះប្រកបជាងប្រកបឡើងវិញចំណាប់ចំណាប់អើយអាអារម្មណ៍អារោនឹងមកជាងមកអន្តរមចរាចរចរបងយើងអានខុសគ្នាគាត់ណាតម្លៃហ្នឹងចរាចរអរគុណអញ្ចឹងចអានថាចរអារាចរនឹងរបានអានថាចហើយយើងអានត្រូវទៅតាមលក្ខណៈវេយ្យាករណ៍របស់យើងដែលបានសរសេរទៅក្នុងវេយ្យាណានុនុក្រមបើយើងអានតាមសំស្ក្រឹតហ្មងអានឹងផ្សេងទៀតគេអត់ដាក់នេះទេអត់ដាក់តន្ត្រីគេអានចរាចរណៈនឹងចរាចរណៈចរាចរណៈអានឹងយើងមិនអានតាមបាលីសំស្ក្រឹតទេគឺភាសាខ្មែរយើងគឺអានថាចរាចរចនឹងរបានអានថាចបាទវាមិនមែនពីនឹងអានដូចគ្នាតែសរសេរខុសគ្នាវាអត់ត្រូវទីកន្លែងហ្នឹងណាកន្លែងហ្នឹងតែសួរគេអានចរាចរឬគេអានចរាចរឬក៏និយាយថាចរាចរបានអត់បានស្ដាប់យល់អត់យល់ចរាចរក៏បានចរាចរក៏បានតែពេលយើងហ៊ានដឹងហើយមែនទេយើងមិនដឹងយើងមិនអានអញ្ចឹងយើងមិននិយាយអញ្ចឹងមែនទេដល់ក៏អត់បានរៀនគាត់ឆ្លាតតាមតែគេមែនទេដូចគេសួរអានឹងស្អីគេតយោអ្នកគេសួរចឹងតយោស្អីមិនគាត់តែចេះនិយាយបើអត់ដឹងស្អីតយោស្អីមិនតាមវត្តទុយយោណាភាសាគេគឺទុយយោទៅពេលយើងនិយាយលឿនយើងថាតយោអាខ្លះនឹងហ្នឹងអ្នកខ្លះហៅសយោទៀតអត់ដឹងស្អីមិនទេកាលណានិយាយអត់ចំវាពិបាកតែស្អីយល់ទេបើយើងចេះយើងបានរៀនយើងនិយាយឲ្យចំហើយយើងទៅស្អីក៏និយាយត្រូវដែរដូចគុណវតនាចឹងគាត់អានអត់ស្អីចំហ៎អានរៀងហ៎ទៅរៀនមិនគាត់ថាមិនចេះតែចេញចោលហ្នឹងហើយគាត់ថាមិនថាទៅរៀនគាត់ថាទៅរៀងយើងគាត់សេរៀងសេងើគាត់អាក់ត្រូវហ៎ចេកគាត់មិនសេចេកគាត់សេអីចេញចោលចេញចោលចេកចេកអូចេកតែមិនចេកចោអីចេនឹងក៏ចេកឲ្យគាត់សេចេញចោលចេកអានោះមានសេរៀងគ្នាពេកយោចេញចេកដែរអានោះចេកដែរប៉ុន្តែចេកចាច់ចេកចាច់បានសេចេនឹងចោចេកដល់ពេលផ្លែចេកចេនឹងក៏ចេកអត់ទីពតបន្តបាទអញ្ចឹងលោកគ្រូនឹងសង្ខេបណាសង្ខេបលោកគ្រូសួរឡើងវិញជាធម្មតាមុននឹងកូនទៅសេតែងសក្តីកូនត្រូវដឹងណាតើតែងសក្តីមានប្រមាណចំណុចសំខាន់សំខាន់3បាទតែងសក្តីមាន3ចំណុចសំខាន់សំខាន់លោកណាចំណុចទី1គេហៅអីសក្តីដើមបាទសក្តីដើមអញ្ចឹងយើងត្រូវតែមានគម្រោងណាកូនណាយើងត្រូវតែមានគម្រោងគេចង់ធ្វើផ្ទះមួយគេធ្វើពីកន្លែងណាទៅមុនគឺគេធ្វើគម្រោងមុនគេគូប្លង់សិនទៅគាត់ណាអាហ្នឹងគម្រោងហ្នឹងខៅតែប្លង់ហើយគូក្រុងឆ្អឹងគូលើកដាស់គូលើដីវោះម៉ានម៉ៃវោះម៉ាគេគិតលីចឹងបើកូនមិនគិតវោះឲ្យកូនឯងទៅដល់ឈូសដាក់មិនកើតគេវោះហើយអូយគេប្រើម៉ែតើជាងមិនម៉ែតមិនចឹងគាត់ណាមាត់មានបិចមានស្អីគូសហើយគេចោះទំហំប្រមាណចឹងគេត្រូវស្គាល់ល្អិតគណិតវិទ្យាគាត់ណាចឹងគេរៀនចឹងចឹងយើងនិយាយពីគម្រោងអញ្ចឹងនៅក្នុងការសរសេរអត្ថបទមកប៉ុនមិញហ្នឹងបាទចឹងអាហ្នឹងខ្លីទេគាត់ណាអត់ទាន់វែងទេបាទថាជាប្រហែល1 2 3 4 5 6ជួរអាខាងក្រោម2 3ជួរទេណាបាទអញ្ចឹងប៉ុណ្ណឹងខ្លីទេ
ដល់ហាក់ធំទៅអញ្ជើញយើងនឹងអញ្ចឹងយើងចេះអាតិចតិចនឹងសិនណាចេះអាតិចតិចនឹងសិនដូចអំណានអញ្ចឹងដាក់ទី2អំណានមិនតិចដាក់ទី3យើងវែងដាក់ទី4អំណានវែងវែងអញ្ចឹងចុះយើងចេះបន្តបន្តគ្នាតែបើយើងអត់ព្រឹងឲ្យហើយទេអាខ្លីប៉ុណ្្នឹងអានតិចទៅនឹងនៅវាអត់ចេះតិចទៅនឹងយើងមិនថាអញ្ចឹងយើងព្រឹងឲ្យចេះហើយអាពាក្យនឹងឆ្ងល់កន្លែងណាសួរកន្លែងហ្នឹងសួរហើយយកទៅទៅហាត់កុំឲ្យគ្រូបាក់ប្រាប់សារថ្មីហើយយើងក៏ខ្មាស់គេដែរសួរដែរដែរអញ្ចឹងណាព្រឹងហ៊ុនឯងបន្ថែមអីយ៉ាដល់នៅនេះដល់កម្រងហើយណាចឹងទី1គឺសេចក្តីផ្ដើមលោកគ្រូព្រឹកសេចក្តីផ្ដើមទីតួសេចក្តីបាទចឹងសេចក្តីផ្ដើមមានប្រមាណចំណុចនៅក្នុងការពណ៌នាអំពីព្រឹត្តិការណ៍ពណ៌នាបានន័យថាម៉េចគាត់ពណ៌នាមិនលើកឡើងវិញស្អីគេពណ៌នាគាត់អឺនិយាយអីមួយបាទនិយាយអីមួយបាទចឹងពណ៌នាបានន័យថារៀបរាប់និយាយខ្លីគាត់ណាបាទនិយាយចំពណ៌នាបានន័យថារៀបរាប់រៀបរាប់អីគេអំពីប្រតិកាអញ្ចឹងពណ៌នាអំពីប្រតិកាគឺរៀបរាប់អំពីប្រតិកាអញ្ចឹងចំណុចសំខាន់ជាងគេពេលវេលាទីកន្លែងប្រតិកាកើតកើតនៅពេលណាលោកគាត់ណានៅពេលភ្លៀងណាថាដឹងថារឿងហ្នឹងកើតនៅពេលណាហើយកើតនៅទីកន្លែងណាហើយកើតហេតុអីបាទអញ្ចឹងគឺត្រូវដឹងថាកើតនៅពេលណាកើតនៅម្ដុំណាមែនទីកន្លែងណាហើយហ្នឹងប្រតិកាតើគេបុកគ្នាស្អីបុកអីមែនទេឬក៏ភ្លើងឆេះផ្ទះអាហ្នឹងក៏ជាប្រតិកាគូបញ្យលប្រតិកាគឺជាហេតុការគឺជារឿងរ៉ាវឬរឿងអីគ្រោះអគ្គីភ័យទឹកជំនន់គ្រោះថ្នាក់ចរាចរហ្នឹងគឺសុទ្ធតែជាប្រតិកាជួងកាដើរដើរទូសន្លប់ខ្យល់កើយើងអត់ដឹងហ្នឹងក៏សេជាព័ត៌មានណាការពីប្រឹកមិញមានបុរសម្នាក់ហ្នឹងការពីប្រឹកមិញគេនិយាយពេលវេលាមានបុរសម្នាក់បានដើរដើរទៅដួលនៅម្ដុំផ្សារទីកន្លែងផ្សារជីមន់ឧទាហរណ៍ណាបាទអញ្ចឹងយើងហើយតាមពុតនៅពេលដែលគេទៅមើលគឺគាត់ខ្យល់កើទេគេក៏បានជួយរត់គាត់មែនណាម្ដាយមួយជើងអ្នកបើរត់អីយើងទៅបាទហើយក៏បាននាំគាត់ទៅមន្ទីរពេទ្យអីចឹងមែនណាអញ្ចឹងសេចក្តីផ្ដើមមាន3ចំណុចណាគាត់ណាបាទពេលវេលាពេលវេលាស្អីទៀតទីកន្លែងបាទលោកគ្រូនិយាយខ្លីទីឬក៏កន្លែងក៏បានដែរលោកគ្រូនិយាយទៅសេចក្តីខ្លីចឹងហ្នឹងគាត់អាចទៅសេះទុកគាត់ណាត្រូវទៅសេះទុកស៊ីអីច្រើនបើយើងអត់ស្គាល់កម្រងអាហ្នឹងគឺខ្លីជាងខ្លីជាងអាតែងសេចក្តីមែនមែនទេយើងដឹងចំណុចហ្នឹងយើងនឹកដល់ចំណុចខាងលើនោះទីកន្លែងកន្លែងណាគួយសួរចឹងផ្លូវកោងមួយណាបាទហើយរអិលម្ដុំសាលារៀនណាណាយើងនិយាយមួយម៉ាត់តិចប៉ុន្តែយើងនឹកដល់កន្លែងនោះអញ្ចឹងយើងសេះអនវែងហើយអញ្ចឹងកន្លែងវេលាបាទហើយហ្នឹងនៅពេលភ្លៀងព្រឹត្តិការណ៍ហ្នឹងគាត់ណាកន្លែងនៅមុខសាលារៀនមួយបាទព្រឹត្តិការណ៍អស់អស់អស់ហើយលោកគ្រូជឿតបប៉ុណ្ណឹងចាអញ្ចឹងព្រឹត្តិការណ៍3ចំណុចហ្នឹងពេលវេលាកន្លែងព្រឹត្តិការណ៍បាទឧទាហរណ៍យើងនឹងជួបគេនឹងឲ្យយើងទៅសេគាត់ណាលំផាត់នៅខាងក្រោមនេះទៅទៀងនឹងឲ្យលើដែរប៉ុន្តែគ្រូអ្នកចរាចរណ៍ហ្នឹងគឺរថយន្តហើយហ្នឹងម៉ូតូអញ្ចឹងយើងដាក់ព្រឹត្តិការណ៍ឈ្មោះវាឲ្យច្បាស់លាស់រថយន្តកន្ទោការពីព្រឹកមិញនៅម្ដុំកន្លែងណានេះនៅកន្លែងផ្លូវកោងនៅពេលវេលាទីកន្លែងមានអីមានព្រឹត្តិការណ៍គ្រោះថ្នាក់ចរាចរណ៍យើងមិនដាក់ព្រឹត្តិការណ៍ក៏បានដែរមានគ្រោះថ្នាក់ចរាចរណ៍មួយរវាងរថយន្តហើយនឹងម៉ូតូបាទរថយន្តបាទម៉ូតូមួយឬក៏រថយន្តទៅបុកនឹងម៉ូតូបន្ទាប់មកបានយើងខណ្ឌខណ្ឌនោះយើងចូលទៅនេះទួសេចក្តីបាទមុនពេលកើតហេតុគេឃើញម៉ូតូជិះនៅពីមុខឡានទិសដៅពីណាទៅណាយើងមើលតាមរូបមិញពីណាទៅណា
ពីជើងទៅត្បូងឧទាហរណ៍មែនណាពីជើងទៅត្បូងមកដល់កន្លែងកាត់អាចម៉ូតូចង់បត់មែនណាប៉ុន្តែអត់បានសញ្ញូហើយឡានបើកលឿនណានៅពេលនោះក៏បានជ្រុលប៉ះគ្នាព្រោះបន់វាជិះធម្មតាអត់ធ្វើអីទេដល់បងវាអត់ផត់អត់ផត់មកយឺមើលរូបមើលបាទដល់ពេលអត់ផត់ម៉ូតូឡានហ្នឹងក៏ចូលក្រុមម៉ូតូបានលេចថាម៉ូតូបុកឡានអ្ហ៎បានម៉ូតូបុកឡានបានន័យថាឡានបុកម៉ូតូហើយក៏កិនមែនទេណាបាទយើងមើលតាមរូបភាពលោកគ្រូគិតថាមិនមែនម៉ូតូជិះទៅបុកពីក្រោយមែនទេគឺវានៅពីមុខប៉ុន្តែវាគៀបនៅកន្លែងហ្នឹងគេចាប់រាំងជាប់មិនដងចាប់អត់តន់ជាប់ទេមែនទេមកដល់ធំហ្នឹងបានឈប់ងាក់នៅអាកង់ក្រោយគេហ្នឹងទីគាត់ឆ្ងាយណាស់មនុស្សគេទៅពេតអីមែនទេយើងសន្និដ្ឋានថាអញ្ចឹងមែនទេយើងស្មានណាបាទព្រោះតើពេតមកអ្នកជំងឺអ្នកលបួងមិនណែចាំពេតធ្វើអីគេដឹកទៅពេតមុនហើយប៉ុណ្ណោះដល់ឥឡូវយើងទៅសង្ខេបទី2គេហៅគេគាត់ទី2ហៅបាទទី2តួសេចក្តីដែលជាតួសំខាន់ណាគាត់ណាបាទមិនមុនពេកកាត់ហែកតួគុណសេខោបាទដាក់ជើងដមុនមុនពេកកាត់ហែកបាទអញ្ចឹងគុណឯងត្រូវចម្លែកនេះជើងដរបស់គូលោកគូធ្វើមិនអត់វាផ្លាយតិចកុំឲ្យយើងពិបាកចំណាំពេកបាក់បកកពេកចឹងបើយើងធ្វើជាងដនឹងបានយើងសេពាកផ្សេងផ្សេងបានស្រួលណានេះជាងធម្មតានេះជាងពិសេសគ្រាន់តែជាការចំណាំបោះគ្រូវាដូចជាជើងផនឹងជើងចូលចឹងណាវាខុសនេះតិចចឹងបាទជើងចោនេះជើងផនេះជើងជើងចើអានេះក៏ខុសមិនជិបប្របាក់ឯងយើងចំណាំបើនោះយើងដឹងជើងដឯក្តីណានេះជើងតដូចអសតនៅពីលើចឹងមែនណាបាទចឹងប៉ុណ្្នឹងចោះតកតនឹងគូបង្ហាញច្រើនដងណាស់ហើយបាទអញ្ចឹងទូសេចក្តីមានប្រហែលចំណុចសំខាន់នេះគូមួយចំណុចវិញនេះទី1មុនពេលកើតហេតុបាទគូសរសេរឲ្យខ្លីសិនបាទពេលវេលាដូចជាយូរទៅហើយចំណុចទី2ពេលកើតហេតុមកមុនអានេះពេលបាទហើយចំណុចទី3ក្រោយណែមានតែបិចញុំសំខាន់ប៉ុន្តែគេរីឲ្យយើងច្បាស់ណាហើយទៅពិតទៅលោកគ្រូសេខ្លៃផងអញ្ចឹងមុននឹងមុនអីមុនពេលកើតហែកទៅសេផងណាលោកគ្រូសេមុនពេលកើតហែកទៅសេផងណាលោកគ្រូសេសម្ងយមុនពេលបាទនេះពេលកើតកើតអីនឹងកើតហែកក្រោយក្រោយពេលបាទស្អីវិញជាងមិនតិចឲ្យឆាប់យល់ចឹងនៅក្នុងទូសេចក្តីរបស់ពីពណ៌នីពីប្រទេសកាលមានតែ3ចំណុចសំខាន់សំខាន់អានោះគ្រូព្យាយាមសង្ខេបគម្រោងមែនណាចំណុចទី1ទីមិញគឺមុនពេលកើតហេតុរៀបរាប់តមកជួយនេះសកម្មភាពមុនពេលកើតហេតុចឹងយើងទៅសេមកមុនពេលកើតហេតុគេឃើញម៉ូតូមួយជិះតឹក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 ឬក៏លឿនអាស័យយើងស្មើសម័យចាក់ស្ដាយមកនោះគាត់ណាបើថាយើងអត់ស្គាល់ឃើញទេចឹងយើងទៅសេសិនមកបាទជីកទឹះដៅពីជើងទៅត្បូងណាយើងនិយាយអញ្ចឹងតាប់តែមកដល់ផ្លូវកោងគាត់ចង់នឹងបត់តែគេតែមិនបានសញ្ញូមែនណាហើយមិនបានហើយម៉ូតូគ្មានកាញ់ចောက်មានអត់មើលទៅណាយើងមើលរូបភាពផងយើងមិនចេះថាណាគាត់ណាអត់មានទេមើលឃើញផងមើលក្រុមឡានលឹកតិចតិចអស់ឲ្យមិនដឹងណាយើងថាអញ្ចឹងគាត់ណាមិនស្រួលមានមិនដឹងមានតែឡានតិចតិចអស់បាទប៉ុន្តែប្រហែលជាអត់បានមើលគាត់ណាអត់បានមើលក្រោយហើយអត់បានសញ្ញូទៀតណាគាត់ណាបាទធ្វើឡើងកណ្ដោះហើយជាធម្មតាចឹងយើងទៅលើវិញទៅអ
អាមិញយើងនិយាយពីមុនពេលកើតហេតុពេលកើតហេតុពេលកើតហេតុគេថាម៉េចមាន2ចំណុចណា2ចំណុចព្រឹត្តិការចាប់ដើមកើតឡើងអាអញ្ចឹងវាមិញយើងខាន់ហើយអញ្ចឹងពេលនោះបាទហេតុអ្វីបានជាមានព្រឹត្តិការនោះបាទគឺម៉ូតូចង់បត់បាទក៏បានបន្ថយល្បឿនហើយបត់ប៉ុន្តែបានងាកមែនទេឬក៏គាត់ងាកហើយក៏ជ្រុលទៅតែដងឡាននៅគៀកពេកក៏ចាប់ប្រាំងមិនតាន់ណាឬអូគោប្រចាំនឹងថាឡានមកឃើញឡានខ្ពស់ពេកណាឡានខ្ពស់ផងអញ្ចឹងប្រយ័ត្នជិះក្បែរឡានធំធំហ៎ព្រឹត្តិការកំពុងកើតឡើងឡានក៏បានហើយម៉ូតូដល់ឃើញឡានចុះផ្លេក៏រឿងងាកមកតាមវិញយើងនិយាយហ្នឹងណាហើយឡានក៏បានប៉ះនឹងម៉ូតូចំពីមុខតែជាសំណាងល្អម្ចាស់បានគ្រៀតទៅក្រៅទៅខាងមកណាតែម៉ូតូនៅក្រោមឡានយើងនិយាយអញ្ចឹងណាខាន់អូពេលក្រោយពេលកើតហេតុនេះក្រោយពេលការខូចខាត់បាទមុនអ្នកជិតខាងអីអ្នកជិតខាងអីអ្នកនៅម្ដុំនោះយើងសេណាយើងត្រូវពឹងទៅលើអ្វីដែលគេតែងទុកឲ្យយើងមើលណានេះចឹងយើងសេតាមគេណាទៅណានេះអ្នករស់នៅក្បែរនោះរួមទាំងអ្នកដំណើរហាងសេតាមនឹងទាំងអស់ណាបានស្ទុះទៅមើលហេតុការណ៍នេះក្រោយពេលកើតហេតុគេឃើញម៉ូតូខូចខាត់ផ្នែកខាងមុខទាំងស្រុងយើងឃើញទេខាងមុខនៅក្រុមឡានមែនទេកូនបាទខូចខាត់ផ្នែកខាងមុខទាំងស្រុងហើយក៏អានេះគេគូកប៉ែតពេកទៅណាបាទដូចជាជាតិហ្នឹងយើងពិបាកមើលដែរបើយើងឃើញអាមុខនៅក្រុមឡានយើងថាអាមុខហ្នឹងណាអឺអញ្ចឹងផ្នែកខាងមុខខូចខាត់ស្ទើរតែទាំងស្រុងរីឯអ្នកអឺទីអីនេះអីរីឯអ្នកដំណើររបួសធ្ងន់ដែរណាវាបោកហ៎បោកទៅខាងវាជះទៅខាងណាបាទហើយចោះបញ្ចប់សេចក្តីអូនៅមិញនេះសកម្មភាពអ្នកទៅមើលអ្នកនៅជិតនោះនិងអ្នកដំណើរយើងនិយាយរួចហើយបាទសកម្មភាពកំឡុងមានសមត្ថតែកិច្ចដាក់តាមអាមេរៀនរបស់យើងណាអាហ្នឹងយើងកត់តាមអនុបាក់ទេខ្លះយើងដាក់ថែមទៅតាមរូបភាពខុសៗគ្នានេះឯណាសមត្ថកិច្ចដាក់កន្លែងនេះផងណានេះប្រឡាក់ឈាមពេញខ្លួនអឺរងរបួសស្ទុះស្ដឹងមួយសន្ទុះក្រោយមកដាក់នឹងមកគេឃើញមានកម្លាំងសមត្ថកិច្ចមកជួយធ្វើអន្តរាគមន៍យកអ្នករបួសទៅកាន់មន្ទីរពេទ្យណាហើយបើថែមមកចុងក្រោយផងដូច្នេះយើងទាំងអស់គ្នាទៅតែប្រុងប្រយ័ត្នជានេះអាហ្នឹងកន្លែងទី3ហ្នឹងណាកន្លែងទី3ស្អីគេទី3សេចក្តីបាញ់ចប់បាទអញ្ចឹងសេចក្តីបាញ់ចប់ចំណាប់អារម្មណ៍ចំពោះគុណអ្នកចារាចអញ្ចឹងកូនទិសតាមខាងលើគាត់ណាសេតាមទាំងអស់មកចាំថ្ងៃក្រោយកូនយល់ដឹងអីផ្សេងកូនបន្ថែមផ្សេងមកព្រោះកន្លែងហ្នឹងគឺវាមានន័យគ្រប់គ្រាន់ហើយនេះនេះល្អហើយណាដូច្នេះអាហ្នឹងចំណាប់អារម្មណ៍ហ្នឹងណាគឺកន្លែងអត់តន់ទិសផងសេកគូសេកខតទៀតប្រកបជើងមុនបាទដកអីក្តីបាញ់ចាប់តោះចាប់ណាចឹងសេចក្តីបញ្ចប់អានមកកូនអានកោះនេះមើលអានដូច្នេះយើងគប់គ្នាទៅប្រងប្រយ័ត្នជានិច្ចនិងគប់ច្បាស់ចាក់អាចោឲ្យបានជាប់ខ្ជួននៅពេលធ្វើដំណើរបាទអរគុណចឹងយើងនឹងបាទអឺហាត់ទៅសេទៅតាមសេចក្តីបញ្យលរបស់គ្រូគុណអាចមើលវីដេអូឡើងវិញស្កប់ស្កប់ហើយទៅសេតាមគ្រូបញ្យលមកជាពិសេសតកតងនឹងរូបភាពណាគុណណាហើយពឹងបាយទៅលើអីទី1នេះកម្រងខ្លីៗសេចក្តីដើមមាន3ចំណុចនេះទូសេចក្តីមាន3ចំណុចនេះ
បីចំណុចយើងអាចនិយាយថាមួយខណ្ឌមួយខណ្ឌវាបីខណ្ឌក៏បានដែរកូនណាបាទមុនពេលកើតហើយចេញចេញចេះខណ្ឌពេលនោះពេលកើតហើយចេះចេះចេះខណ្ឌបាទហើយចុងក្រោយក្រោយពេលកើតហើយគេបាននាំគាត់ទៅណាទៅណាចឹងមែនណាបាទខណ្ឌចប់ចាប់ដើមបន្ទាប់មួយទៀតអញ្ចឹងជាទូទៅ3សេចក្តីហ្នឹងគឺ3ចាប់ដើមមិនតាត់កូនយល់ចាប់ដើមមិនតាត់ទេយល់នេះចាប់ដើមមិនតាត់គឺដកឃ្លាអញ្ចឹងនេះតែគិតមិនតាត់ចាប់ដើមអត់នេះសរសេរសាថ្មីបាទដកឃ្លាសាថ្មីហើយបន្តតតមកហ្នឹងណាបាទអញ្ចឹង3សេចក្តី3កថាខណ្ឌបាទ3កថាខណ្ឌអញ្ចឹងកុំភ្លេចហាត់សរសេរផងអ្នកនាងណាពឹងផ្អែកទៅលើគម្រោងហើយនឹងសេចក្តីដែលគេបានតែងទុកឲ្យយើងរៀនមើលពីលើបាទហើយមេរៀនក្រោយយើងរៀនអំពីមេរៀនទី39ទោសនៃគ្រឿងញៀនបាទកុំភ្លេចមើលមេរៀនទុកមុនផងអ្នកនាងបាទបាទអរគុណអញ្ចឹងកុំភ្លេចហាត់សរសេរឡើងវិញអរគុណជួបគ្នានៅវីដេអូក្រោយ